បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានចាស់ដដែលបាទអំពីបុរសដែលមានវ័យក្មេងម្នាក់បាទអាយុ16ឆ្នាំនិងលោកយាយដែលមានអាយុដល់រហូតដល់71ឆ្នាំ71ឆ្នាំកាលពីមុនបានជម្រាបប្រិមិត្តបានរួចម្ដងទៅហើយអំពីថ្ងៃមុនបាទគាត់រៀបការឥឡូវនេះគាត់បានរស់នៅជាមួយគ្នាអត្តន័យនេះខ្លឹមសារយ៉ាងណាសូមប្រិមិត្តបាទរងចាំតាមដានខ្ញុំនឹងជម្រាបជូនគូស្នេហ៍ខុសវ័យដូចចៅនឹងយាយកំពុងល្បីក្នុងប្រទេសឥណ្ឌូនេស៊ីដល់ថ្នាក់ប្តីក្មេងប្រច័នប្រពន្ធឲ្យអាយុ70ឆ្នាំចាក់សោទុកក្នុងផ្ទះមិនឲ្យចេញក្រៅព្រោះខ្លាចមានគេតាមរឿងរ៉ាវនេះកើតនៅប្រទេសឥណ្ឌូនេស៊ីប្តីប្រពន្ធមើលគូកំពុងធ្វើឲ្យមហាជនជាច្រើនក្នុងប្រទេសឥណ្ឌូនេស៊ីមានការភ្ជាប់អល់យ៉ាងខ្លាំងដោយប្តីមានអាយុ16ឆ្នាំមានឈ្មោះសេលីមេតរីឯប្រពន្ធមានអាយុ71ឆ្នាំឈ្មោះរ៉ូហាយ៉ាដោយក្តីស្រឡាញ់និងប្រច័នប្រពន្ធពេកបរោះជាប្តីបានចាក់សោទុកក្នុងផ្ទះតែម្ដងពិតជាចម្លែកណាស់ប្តីប្រពន្ធថ្មីថ្មោងដែលមានវ័យខុសគ្នាដូចមេឃហើយនឹងដីព្រោះពួកគេមានអាយុខុសគ្នាដូចជីដូននិងចៅហើយអ្វីដែលលឹកស្មានមិនដល់នោះគឺពួកគេធ្លាប់បានគម្រាមធ្វើអត្តឃាតទាំងពីរម្ដងរួចទៅហើយបាទទីនេះផងដែរប្រសិនបើមិនព្រមឲ្យគេពួកគេរៀបការទេបុរសជាប្តីក្មេងនេះប្រច័នប្រពន្ធខ្លាំងណាស់គឺគ្រាន់តែពេលខ្លះដើរទៅក្រៅទូកមួយផ្លែតក៏ដោយក៏គាត់តែងតែចាក់សោទុកប្រពន្ធក្នុងផ្ទះដែរទោះបីជាទទួលពាក្យសោចំអកពីមនុស្សជាច្រើនយុវជនសេលីមេតនិងរោហយ៉ានៅតែបន្តបង្ហាញក្តីស្រឡាញ់ចំពោះគ្នាជាសាធារណៈតាំងពីមិនទាន់រៀបការនិងរៀបការហើយលោកសេលីមេតបានសារភាពថាខ្លួនប្រច័នប្រពន្ធគាត់ណាស់នៅពេលដែលមានបរិះណាមកក្បែរប្រពន្ធរបស់ខ្លួនដូច្នេះគាត់សម្រេចចិត្តចាក់សោប្រពន្ធទុកក្នុងផ្ទះនៅពេលដែលគាត់ចេញទៅក្រៅតែម្ដងបានខ្ញុំចាក់សោប្រពន្ធព្រោះខ្ញុំខ្លាចថាមានបរិះផ្សេងចូលផ្ទះពេលខ្ញុំចេញទៅទិញម្ហូបអាហារឬបារីប៉ុន្តែខ្ញុំនឹងដោះសារនៅពេលត្រឡប់ទៅផ្ទះវិញបើតាមប្រភពមួយបានផ្សាយថាបន្ទាប់ពីរៀបការរួចពួកគេបានធ្វើដំណើរទៅក្រេបទឹកឃ្មុំដល់ទីក្រុងរូស៊ូវ៉ាត្រាខាងត្បូងខេត្តផាលេបេកនិងបានថតរូបផ្អែមល្ហែមជាច្រើនសន្លឹកលើសពីនេះសេលីមេតក៏បានបង្ហាញអារម្មណ៍ចង់បានកូនម្នាក់ជាមួយប្រពន្ធជាទីស្រឡាញ់រូហាយ៉ាផងដែរបាទប្រិមិត្តបាទដូចបានជ្រាបរួចមកហើយបាទកាលពីមុននោះគាត់តាំងពីនេះបានរៀបការឥឡូវនេះគាត់រស់នៅជាមួយគ្នាជាក្រុមគ្រួសារបាទខាងប្តីនោះបាទប្រច័នខ្លាំងណាស់បាទសូមបីតាណាក៏ចាក់សោដែរខ្លាចគេមកឆក់យកតាបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា